បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ជាទីគោរពបាទមកជួបជាមួយនឹង admin សារជាថ្មីទៀតហើយជាមួយនឹងក្នុងការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់ Channel Admin បាទអញ្ចឹងដោយតែរាល់ដងទេបាទ admin តែងតែនាំយកនៅតម្រុយលេខល្អៗប្រចាំថ្ងៃយកមកចែកជូនពុកម៉ែបងប្អូនដើម្បីយកទៅធ្វើការផ្សងសំណាងទៀតហើយបាទចឹងតោះបាទកុំឲ្យពុកម៉ែក៏ដូចជាបងប្អូនយើងបាទនៅចាំយូរយើងចូលទៅមើលនៃការឲ្យតម្រុយហើយជាមួយនឹង admin តែម្ដងបាទចឹងសម្រាប់ថ្ងៃនេះ admin ឲ្យពុកម៉ែបងប្អូនបាទនៅខ្ទង់6បាទ admin ឲ្យលេខតូចគឺ65 24 86បាទមកលេខទៀត admin ឲ្យ37បាទចឹងសម្រាប់លេខធំបាទលេខធំ admin ឲ្យ6 39គុណណាសម្រាប់លេខធំរបស់ admin ផងដែរបាទ complete លេខគុណបាទអធិស្ឋានស្រាប់មកខ្ទង់ទៀត admin ឲ្យ8បាទ8 84 82បាទអធិស្ឋាន8 82គុណដូចគ្នាសម្រាប់លេខធំរបស់ admin ផងដែរបាទចឹងសម្រាប់មកលេខអូបាទអធិស្ឋានបាទសម្រាប់លេខអូបាទ admin ឲ្យពុកម៉ែបងប្អូនយើងបាទអូនៅខ្ទង់6ណាបាទអូនៅខ្ទង់6ហើយនឹងអូនៅខ្ទង់8ផងដែរបាទចឹងសម្រាប់ថ្ងៃនេះ admin ក៏មានតម្រុយបាទលាល្អប៉ុណ្្នឹងទេដើម្បីយកចែកជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងបាទបាទពុកម៉ែបងប្អូនយើងដែលតែងតែកំសាន្តในការឲ្យតម្រុយឆ្នោតខ្មែរអើឆ្នោតយួនបាទអធិស្ឋានបាទឆ្នោតតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃពុកម៉ែបងប្អូនយើងបាទអូឃើញនៅវីដេអូរបស់ admin ហើយក៏កុំភ្លេចជួយចុចជាក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងនិងមេដៃម្នាក់មួយម្នាក់មួយដើម្បីជាការផ្ដល់នូវកម្លាំងចិត្តដល់ admin ហើយក៏ងាយស្រួលទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតាមដានរកការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់ channel admin បានរាល់ថ្ងៃផងដែរបាទចឹងជាចុងក្រោយ admin ក៏สนុំពរពុកម៉ែបងប្អូនយើងបាទម្ដងហើយម្ដងទៀតពុកម៉ែបងប្អូនបាទកុំភ្លេចជួយចុចជាក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងបាទ admin សុំតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនយើងបាទ admin សុំជូនពរពុកម៉ែបងប្អូនយើងបាទយកលេខតម្រុយពីខាងមានផ្សងសំណាងក៏សូមឲ្យហេងហេងបាទចូលចំទៅលេខតូចហើយនិងលេខធំផងដែរបាទចា admin សូមលំអរកាយគោរពលាតែប៉ុណ្ណេះពុកម៉ែបងប្អូនយើងបាទជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកជាបន្តបន្តទៀតតាំងពេលវេលានឹងមកដដែលបាទ admin សូមអរគុណបាទសូមគោរពលា។